បាទពុកម៉ែបងប្អូននេះឈុតរៀនដាំថ្មីបងប្អូនណាតម្លៃត្រឹមតែ25ដុល្លារតែប៉ុណ្ណោះគឺបងប្អូនអាចរៀនដាំបានដោយខ្លួនឯងបាទចំណាយតិចជាងមុនហើយការដាំដុះនៅដដែលបងប្អូនមើលសាច់កេះស្នោរបស់យើងបាទសាច់កេះស្នោកំកម្ពស់បាទដោយគឺសាច់ម៉ត់កេះថ្មីល្អបាទកម្ពស់តែប៉ុណ្ណេះឯងកម្ពស់ប៉ុណ្ណេះគឺយើងអាចដាំបានអស់ទឹកជីតិចបងប្អូនណាបាទហើយយើងក៏មានថង់ស្រោបរបស់វាដែរនេះថង់ស្រោបរបស់កេះនេះយើងងាយស្រួលដាក់ទៅស្វិចតែម្ដងលឿនបងប្អូនណាត្រឹមតែលឿនហើយវាមើលទៅសាច់ស្អាតល្អបាទរុនវិញគឺយើងរុន8រុនស្រួចនេះបាទយើងរៀបអញ្ចឹងទៅហើយទាំងអស់នេះគឺ5កេះស្នោហើយតម្លៃវាតែ25ដុល្លារទេសម្ភារៈយើងមានបាទសម្ភារៈ GAB 1លីត្រឈុត1លីត្រណាឈុត1លីត្រកត្រក40បាទកៅក្រិតមួយហើយប៉ុងមួយក៏ពូជមួយហើយអញ្ចឹងបងប្អូនអាចដាំបានតែម្ដងចំពោះការរៀបចំនេះគឺយើងរៀបចំបែបនេះគឺឈុតរៀនដាំគឺមួយជុងវាមាន5កេះបែបនេះបាទហើយការវេចខ្ចប់បាទវេចខ្ចប់គឺយើងវេចខ្ចប់ជាជុងជុងបែបហ្នឹងបាទផលនៃការដាំវិញបងប្អូនឃើញទេឃើញជាក់ស្ដែងបាទនេះគឺគឺលទ្ធផលនេះគឺខ្ញុំដាំរយៈពេលទឹងមួយអាទិត្យសាមុនខ្ញុំធ្វើវីដេអូហ្នឹងតែឥឡូវនេះវាខ្ចីស្រស់ល្អណាស់បាទហើយចំពោះសវលវិញបងប្អូនមើលសវលជាក់ស្ដែងហើយរដូវភ្លៀងទៀតហើយខ្ញុំអាចអាចដាំបានប៉ុណ្ណេះគឺល្អហើយបងប្អូនណាអញ្ចឹងជារួមការដាំបន្លែលើទឹកលើកេះស្នោនេះមានលក្ខណៈងាយស្រួលមែនទែនបងប្អូនដាំនៅហាលវាក៏បានដែរពុកម៉ែបងប្អូនដែលចង់ដាំបន្លែហូបដោយខ្លួនឯងហើយបានល្អបែបនេះបាទមិនពិបាកក្នុងការថែទាំមិនចំណាយពេលវេលាហើយបានទិន្នផលខ្ពស់ទៀតបងប្អូនចាំការទៀតបាទកំងឥឡូវនេះ។